môi cái này mà đom block này cái thằng quick access toolbar này cái này quick access toolbar như khơi miền là miền sale miền print preview này cái để những đạo một tiền nàyสำหรับ print preview មើលឯកសារយើងមុនពេលបោះពុម្ពមុនពេលអីចឹងយើងមើល thích វាមកដាក់កន្លែងនេះ print preview អញ្ចឹងយើងអាចបើក auto save បានកន្លែងនេះអានេះគេហៅថា quick access toolbar ហើយខាងក្រោមនេះបើសេរីចាស់គេហៅនេះចូលលើណាmenu bar ខ្លះគេហៅ tab ឃើញវាផ្លែកគ្នាទាំងអស់បាទវាឡើង version ខុសគ្នាអញ្ចឹងទៅគេហៅខុសគ្នាបើខ្ញុំទៅលើហៅ menu bar អានេះគេហៅ menu bar ចុះទៅចូលទៅឃើញ menu មួយឃើញអត់ពីលើខាងលើនេះកន្លែងនេះឃើញមានពាក្យពាក្យថា document 1នេះឃើញ word នេះអញ្ចឹងកន្លែងនោះគេហៅនេះ title bar ដល់ពេលយើងបើកដំបូងមកត្រូវដាក់ឈ្មោះវាចេញអញ្ចឹងឯងតែបើសិនតែយើងដាក់ឈ្មោះហើយ save ទៅវាលេងចេញឈ្មោះអញ្ចឹងវាចេញឈ្មោះឲ្យយើងអានេះជា default របស់កម្មវិធីណាអានេះគេហៅ title bar ជារបបបង្ហាញពីឈ្មោះឯកសាររបស់យើងហើយបង្ហាញអំពីឈ្មោះកម្មវិធី Word កម្មវិធី Word ហើយកន្លែងឈ្មោះឯកសារយើងឧទាហរណ៍យើងដាក់ឈ្មោះឯកសារគេលិខិតអញ្ជើញអញ្ចឹងទៅវាលោតលិខិតអញ្ជើញឲ្យអញ្ចឹងណាហើយខាងក្រោមយើងឃើញមានរបានេះអានេះអត់ឃើញមាន roller ទេចាំតិចខ្ញុំដាក់ឲ្យសិនឃើញបន្ទាត់អានេះគេហៅ roller bar ចូលនេះ roller គេហៅបន្ទាត់ដើម្បីកំណត់ទៅលើចំណុចមួយចូលឈរយើងមើលកម្រិតពីនេះចូលបណ្ណាដូចយើងធ្វើយកមិញមក tab ពី tab មកវាលោតឲ្យតាមនេះមួយសញ្ញាទៅលើអូខេអញ្ចឹងវាលោតឲ្យអានេះគេហៅថា roller បន្ទាត់ដល់ពេលខាងស្ដាំនេះឃើញមាននេះអត់នេះអានេះរុញទៅលើទៅក្រោមហ៎រុញទៅលើទៅក្រោមនេះគេហៅអីគេ vertical scroll bar ទៅឈរនេះ vertical scroll bar ហើយវាមានខាងក្រោមមួយទៀតអាប្ដេកទៅនេះមួយទៀតពេលយើងវាយអត្ថបទអីទៅវាធំពេកជាមួយខ្ញុំដាក់ធំតិចវាចេញឲ្យយើងបរិកដាស់បាទដល់ពេលវាធំពេកយើងបាក់មើលមែនទេយើងមើលអត់ហេតែយើងចុចអានេះមើលគេកាលណាយើងបរិកធំពេកអូខេតែយើងអូអាប្រឈមមិញគេហៅ vertical scroll bar ដល់ក្រោមគេហៅថា horizontal scroll bar ចឹងមកនេះ horizontal ជួដេកស្រាប់មើលដេកឆ្វេងស្ដាំដល់ពេលអានេះ vertical នេះមានន័យថាទៅលើទៅក្រោមឈរជួយឈរអានេះ vertical អានេះប្រេកនេះគេហៅ horizontal ដល់នេះគេហៅ roller ដល់នេះហៅ title ទីឃើញផ្លែកកន្លែងនេះដល់នេះគេហៅថា quick access toolbar នេះអា block ម្ដងនេះមាន auto save មាន save មាន preview មាន undo redo អីហ្នឹងអានេះគេហៅថា quick access toolbar មួយ block ដល់នេះសេរីចាស់ពីមុនគេហៅ menu ខ្លះគេហៅ tab menu ហ្នឹងតែមួយ tab ហើយនៅក្នុងនោះវាមាននៅក្នុងនោះគេហៅបើនេះខ្លះហៅ ribbon នោះមានន័យថាវាមក menu នេះវាមានច្រើនវាមានបន្ទប់ក្នុងនោះច្រើនគេហៅ ribbon ពួកសេរីថ្មីហៅ ribbon bar ពាក្យ ribbon bar នេះគ្រាន់តែឲ្យដឹងទេតែចាំមើលវីដេអូទៅពេលគ្រិតឯងបរិញ្ញាបន្តអញ្ចឹងទៅអាចដឹងស្គាល់ខ្លះហើយចាំខ្ញុំផ្ញើសភៅទៅឲ្យអញ្ចឹងណាហើយដល់ពេលអាកដាលនេះអាកដាលថយទូចទៅសិនកន្លែងកិច្ចការដែលយើងត្រូវវាយនោះគេហៅនេះថយទូចសិនដល់ពេលយើងទូចវានឹងបាត់horizontal scroll bar នេះហើយទៀតដោយសារតែវាធំពេកវាចេញឲ្យកុំប៉ះមកទៅប៉ះមកខ្ញុំជាតើទេគេវាទូចនេះស្លាកកិច្ចការរបស់យើងគេហៅwork area កន្លែងកិច្ចការងាររបស់យើង work area កន្លែងយើងធ្វើការនេះ roller យើងមានឈរមានដេកដូចគ្នាអញ្ចឹង work area សម្រាប់យើងបញ្ចូលអីទៅឃើញហ្នឹងកន្លែងកិច្ចការងាររបស់យើងចុះអាលូបតើនោះគេហៅឲ្យគេនោះអាលូបតើនោះគេមានលូបតើអត់ឃើញអត់នេះគេហៅអីហ្នឹងគេហៅ cursor ចំណាំពីយើងប្រាប់គេអាហ្នឹង cursor សម្រាប់យើងដាក់ទីតាំងណាថាយើងសេអញ្ចឹងទៅ enter មកគេ cursor យើងធ្លាក់មកក្រោមហើយអាហ្នឹងគេហៅ cursor មិនលូតដល់ទីតាំងកន្លែងណាដែលយើងត្រូវចាប់ផ្ដើមការងាររបស់យើងត្រូវសេកន្លែងណាអញ្ចឹងវាលូតឲ្យកន្លែងហ្នឹងក៏ដឹងទេអញ្ចឹងអានេះរបៀបបង្ហាញពី interface របស់កម្មវិធីដោយសារកម្មវិធីរបស់ Thread ឯងស៊េរីខ្ពស់ដែរ2024របស់ខ្ញុំនេះដូចស៊េរីទៀតទេ2016ខ្ញុំប្រើ2016ហ្នឹងអញ្ចឹង
anhនឹងចេះហើយស្គាល់ហើយពី interface របស់វា